យើងតែបេនបុនផ្ញើទៅជនទៅជននៅខាងកំពង់ធំបាទគាត់កំងគាត់យកមួយបេនហ្គាសបាទនេះហ្គាសយកមួយឈុតហើយបញ្ជាក់តិចបងបើសិនជាប្រភេទបាននេះវាមានអាចុចអញ្ចឹងណាត្រូវតែចងវាជាប់ព្រោះនេះវាសុវត្ថិភាពនៅពេលរងាឡើងចុះក្នុងម៉ាស៊ីនយើងពេលរងាចូលគឺវាឡើងចុះឡើងចុះហើយអញ្ចឹងយើងចងវាដូចខ្ញុំអញ្ចឹងមកបាទអានេះទៅយកហ្គាសបាទហ្គាសរបស់យើង យកសាំងគោកតាមប្រើសាំងទេមានមានសាំងអត់មានសាំងអត់មានទេអត់ទេសាំងប្រើគេសាំងបាទញ៉ាំបានញ៉ាំបានណានេះយើងចុចចូលហ្គាសបាទ OK ត្រៀមអានេះសាកមុននឹងផ្ញើទៅជននៅខាងកំពង់ធំបាទ OK អរគុណហើយចាប់អារម្មណ៍អាចទាក់ទងបានជាមួយនឹងវីដេអូនៅខាងក្រោមបាទអឺលេខទូរស័ព្ទនៅខាងក្រោមវីដេអូបាទអរគុណបាទនេះគឺជាបេនបាទយើងតេស្តដាក់តេស្តមុនផ្ញើទៅជនបាទហើយឆេះឆេះបាទមួយឆេះមួយឆេះសិននេះនេះបេននេះគឺល្អមែនទែនចំណេញសម្រាប់ជាកសិករដែលគាត់ប្រើសាំង មុំនៅសម្លេងស្រែបងមិញហ្នឹងយកមកប្រើនេះបានហើយនេះយើងតែទៅអតិជននៅខាងកំពង់ធំតែគាត់កំងទិញជាមួយនឹងពេលនេះមួយបាទហើយពេលដែលយើងប្រើកុំភ្លេចចងនេះផងបាទចងបើសិនជាប្រភេទកំប្លោកនេះមានអានេះណាហើយប្រើទៅតែមានអាប្លោកនេះបើអត់មានអានឹងទេអឺដុំទុំនឹងទេគឺហ្គាសយើងបោកតែខ្លាំងមិនសិនយើងអត់ឆេះដូចគ្នាអញ្ចឹងនេះក៏តែមានដុំទុកហ្គាសនេះបាទខ្ញុំហៅប្លោកក៏ប្លោកបាទហើយបើយើងរត់ទិញរត់ទិញអត់មានអាស្មាចុចនេះបាទស្មាចុចនេះយើងបាច់ចុចនេះគឺក៏យើងចងបើចងគឺឆេះហើយលោកថាអត់វិញព្រោះនេះវាលោតវិញហ្គាសយើងបុកចេញចូលអត់ស្មើទេកម្លាំងហ្គាសគឺហ្គាសខ្លាំងអានឹងចាប់បានថាហ្គាសយើងមានបញ្ហាអញ្ចឹងវាត្រូវលោតសុវត្ថិភាពមកវិញបាទ OK ខ្ញុំប៉ុណ្ណឹងអរគុណ។